សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង VTUBE ទាំងអស់គ្នាបាទថ្ងៃនេះ VTUBE សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបបិទការ download បាទគឺមិនឲ្យនរណាគេ save វីដេអូរបស់យើងចេញពី TikTok បានទេបាទអញ្ចឹងបងប្អូនទាំងអស់គ្នាពេលខ្លះគាត់ធ្វើជា content វីដេអូអីល្អៗដាក់ក្នុង TikTok គាត់មិនចង់ឲ្យមានគេ download វីដេអូរបស់គាត់យកទៅប្រើប្រាស់តបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលទៅក្នុង TikTok របស់បងប្អូនបានដើម្បីបិទវាបាទបិទមុខងារហ្នឹងកុំឲ្យគេ download វីដេអូរបស់យើងយកទៅប្រើប្រាស់តបានបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាពេលមកដល់កន្លែងនេះហើយបងប្អូនទាំងអស់គ្នាអាចចូលទៅក្នុងបាទចូលនៅកន្លែងពាក្យថា profile របស់យើងមកបងប្អូនទាំងអស់គ្នាបាទចូលនៅកន្លែង profile បន្ទាប់មកបងប្អូនទាំងអស់គ្នាយកកន្លែង tray 3ខាងលើនេះបាទយើងយកកន្លែង tray 3ហ្នឹងបន្ទាប់មកយើងយកពាក្យថា setting បងប្អូនទាំងអស់គ្នាបាទ setting and privacyបន្ទាប់ពីចូលដល់កន្លែង setting and privacy នេះហើយបងប្អូនទាំងអស់គ្នារកពាក្យមួយដែលមានឈ្មោះថាបាទ privacy បងប្អូនទាំងអស់គ្នាបាទ privacy ដែលមានរូបជាកូនសោបងប្អូនទាំងអស់គ្នាបាទជាមេសោនេះកន្លែងមេសោនេះគេដាក់ privacy អញ្ចឹងបងប្អូនទាំងអស់គ្នាចុចពីលើវាមកបាទបន្ទាប់មកបងប្អូនទាំងអស់គ្នាអូចុះមកខាងក្រោមរកពាក្យមួយដែលមានឈ្មោះថា download បាទយើងយកមកពាក្យថា download បាទនេះកន្លែងនេះបងប្អូនទាំងអស់គ្នាកន្លែងនេះគឺមានពាក្យថា download អញ្ចឹងកន្លែងនេះគេដាក់ off អញ្ចឹងខ្ញុំបានបិទវា function ហ្នឹងហើយកុំឲ្យគេ download វីដេអូរបស់ខ្ញុំយកទៅផុសតឬក៏អីបានអញ្ចឹងទៅហើយណាមួយយើងអត់ចង់ឲ្យគេ download វីដេអូរបស់យើងយកទៅប្រើប្រាស់តញ៉ៃញ៉ៃអីអញ្ចឹងទេបាទអញ្ចឹងពេលខ្លះវាងាយស្រួលដែរសម្រាប់យើងមិនចង់ឲ្យគេពាក់ព័ន្ធ download របស់យើងតអញ្ចឹងបើសិនជាបងប្អូនចង់ឲ្យគេ download វីដេអូរបស់បងប្អូនយកទៅប្រើប្រាស់តបានគ្រាន់បងប្អូនទាំងអស់គ្នាចុចកន្លែងនេះមកបើកវាសញ្ញាពណ៌ខៀវនឹងវិញមកបាទឲ្យបងប្អូនចេញមកគឺបងប្អូនអាចបើកបានហើយបាទគឺវាមានពិបាកទេអញ្ចឹងយើងសម្រាប់ខ្ញុំអត់បើកទេខ្ញុំចង់បិទកុំឲ្យគេ download វីដេអូរបស់យើងបានបាទអញ្ចឹងវាមានតែប៉ុណ្្នឹងទេបាទវីដេអូមួយនេះអញ្ចឹងបងប្អូនទាំងអស់គ្នាដែលថាគាត់ពេលខ្លះក៏អត់ដឹងបាទគាត់ចង់ថាបិទវីដេអូកុំឲ្យគេ save វីដេអូរបស់គាត់យកទៅប្រើប្រាស់តបានគឺក៏អត់ដឹងបិទកន្លែងណាអញ្ចឹងបើសិនជាឃើញវីដេអូនេះហើយបងប្អូនទាំងអស់គ្នាសូមកុំភ្លេចជួយចុច subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង VTUBE របស់ខ្ញុំបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះ I never made it but I know